ស earth... ង្គ <-free> ្រាមវោហាសាអាមេរិកអ៊ីរ៉ង់បំភ័យការប៉ះទង្គិចគ្នាក្នុងសមត្ថប៉ាក់លោកត្រាំបញ្ជាឲ្យបាញ់ពលលិចទូកអ៊ីរ៉ង់បាសនារហ៊ានបៀតបៀននិវេរចម្បាំងអាមេរិកចំណែកអ៊ីរ៉ង់សេចក្ដីថាវាយបកវិញបាសនារអាមេរិកគំរាមភ្នាក់ងារស្អាននេះកើតឡើងជាថ្មីម្ដងទៀតក្រៅប្រយោជន៍អាមេរិកនៅមជ្ឈមបូពាត្រូវបានអ៊ីរ៉ង់ដាក់ការតាមដានខ្ពស់ណាស់ក្នុងករណីអ៊ីរ៉ង់ថាដើម្បីដេញតัวបរទេសនៅមជ្ឈមបូពាចេញឲ្យអស់ធ្វើឲ្យតំបន់នេះមានស្ថិរភាព ទាំងនេះសត្វតែជាសង្គ្រាមវោហាសាដែលកំពុងផ្ទុះឡើងក្រំប្រធានបទកិច្ចការពីមជ្ឈមបូពានៅប្រយាយប្រទេសរៀងខ្លួននៃអាមេរិកនិងអ៊ីរ៉ង់ឈុតឆាកនេះបានស្ងប់ស្ងាត់មួយរយៈអំឡុងពេលកូវីដក្រោយពីបានបើកឆាកដើមឆ្នាំ2020ដែលអាមេរិកសម្លាប់មេតัวប្រទេសនេះគឺបេឌូហាយដែលនាំឲ្យអាមេរិកនិងអ៊ីរ៉ង់បង្ខិតចិត្តទៅដល់សញ្ញានសង្គ្រាមតែអាចទប់ទល់បានក្រោយពីប្រើរូបមន្តខ្សងសឹកក្នុងកម្រិតអបអបរមាវាន ចុះតាអវ័យដែលបੰដាល់ឲ្យត្រាំគម្រាមម្ដងទៀតពេលនេះនឹងថាតាហេតុអវ័យប្រទេសទាំងពីររវល់នឹងប្រយុទ្ធស្រាយនឹងកូវីដនៅតែអាចត្រឡប់មកអុចភ្លើងតានតឹងនៅមជ្ឈមបុព្វទៀតមូលហេតុបន្ទាន់មួយដែលលោកត្រាំសម្ calright បើកសន្ត្រកថាពេលព្រឹកនៅសេតាវីមាននាយកថ្លែងសារគម្រាមទៅអ៊ីរ៉ង់ គឺហេតុថាប្រទេសនេះបានអនុញ្ញាតឲ្យឆ្មាំប៉រិវ័តមកឈិះក្រវ៉ាល់ចំអកចំអន់ដល់សហរដ្ឋអាមេរិកដែលពេលនោះកំលៀតរបស់នាវានិងម៉ារីនស ਾਲ ត10ម៉ែត្រពីរគ្នាហើយនាវាអាមេរិកក៏បង្កើនល្បឿនដោយធ្វើឲ្យម៉ារីនរបស់អ៊ីរ៉ង់ហ៊ានដេញតាមផងដែរករណីនោះមិនឈានដល់ការប៉ះទង្គិចប្រដាប់អាវុធទេតែតាមមើលវីដេអូទៅទៅបាននោះគឺមានការប៉ះទង្គិចពាកសម្ដីឌឺដងដាក់គ្នានិងហាក់ដូចជាភៀកគីមកខាងមកខាងរុំចាំមើលថាតើគ រដ្ឋដាល់ថ្ងៃប្រហ័សតបនឹងសម្ដីរបស់មេដឹកនាំសហរដ្ឋអាមេរិកមេបញ្ជាការជាន់ខ្ពស់លោកឧត្តមសេនីយ៍ហូសែនសាឡាមីបានចេញបញ្ជាផ្ដោតថាកំតិកចោទទៅកម្លាំងភេរវកម្មអាមេរិកនៅក្នុងសមុតពែកបើសិនណាអាមេរិកគំរាមសន្តិសុខយោធានឹងការធ្វើចរាចរណ៍ផ្លូវដឹកតាក់ស៊ីវើរបស់អ៊ីរ៉ង់ លោកហូហ្សែនសាឡាមីបន្តលើកឡើងថាយើងបានបង្កើតចាត់យ៉ាងមុតក្នុងការកាពីសន្តិសុខជាតិព្រំដែនសមុទ្រផលប្រយោជន៍សមុទ្រសន្តិសុខដែនសមុទ្រនិងសន្តិសុខរបស់កងកម្លាំងរបស់យើងនៅឯសមុទ្រហើយរកសកម្មភាពខុសច្បាប់ណាមួយគឺត្រូវបង្កឲ្យមានការឆ្លើយតបប្រកបដោយប្រសិទ្ធភាពក្នុងរหัสបំផិតក្នុងនាមយើងជាអ្នកចម្បាំង ជាធម្មតាហឹង្សាកាយវិការកើតឡើងតាមពីក្រោយហឹង្សាពាកសំដីការបំភ័យពេលនេះអាចជាយុតសាស្ត្របង្កអារិភាពដែលមានន័យថាសង្គ្រាមពាកសំដីរែងអីនឹងคล้ายជាសកម្មភាពបានដែរ តែយ៉ាងណាមួយសន្ទុះនៃការខឹងរបស់លោកត្រាំលោកត្រាំក៏បានចេញបញ្ជាលើ Twitter ដែលផ្លាស់ប្តូរពាក្យពេចពិ្ចមិនកောင်းកាចដូចមុនគឺបង្ហោះថាមេបញ្ជាការនីវៀចម្បាំងសាររដ្ឋអាមេរិកនៅជួរសម័ទពាក់មានសមត្ថភាពនឹងក្នុងការຈັດវិធីនានាការអវ័យដែលពួកគេជឿថាចាំបាច់ដើម្បីការពារអាយុជីវិតរបស់នីវឹកនិងសុវត្ថិភាពនៃនីវៀអ៊ីរ៉ង់ចេះប្រើល្បិចកូនទូប្រសាណាស់យើងគួរចងចាំ ទោះជាដល់វគ្គនេះក៏ដោយក៏អាមេរិកនៅមានក្រុមហ៊ុនជាច្រើនជាប់ជើងជាប់ដៃដែលត្រូវគំតិចចោលហើយវាក៏កំពុងតែបង្កការលំបាកបន្តបន្ទាប់ទៀតម្យ៉ាងប្រទេសទាំងពីរនេះមានគោលដៅយុទ្ធសាស្ត្រជាប់តេតងគ្នាបើទោះបីជាអ៊ីរ៉ង់ចង់កាត់បន្ថយឥទ្ធិពលរបស់អាមេរិកនៅក្នុងតំបន់និងពង្រឹងជំហររបស់ខ្លួនក៏ដោយបើគ្មានវត្តមានកងទ័ពអាមេរិកទេអ៊ីរ៉ង់មិនមែនជាជិជនគូអយងើតនៅមជ្ឈមពលទេ ជាឧទាហរណ៍អ៊ីស្រាអែលបានការវាប្រហានៅស៊េរីធ្វើឲ្យអ៊ីរ៉ង់និងសម្ព័ន្ធមិត្តអាចបន្តលេងសកម្មភាពគោដៅរបស់ពួកគេនៅទីនោះបានទោះពេលនេះមេដឹកនាំអ៊ីរ៉ង់មួយចំនួនកំពុងរងគ្រោះធ្ងន់ដោយសារតេខូវីតក៏ពិតមែនតែហូចណាស់ក៏មានសម្ព័ន្ធមិត្តចិនរុស្ស៊ីជួយបច្ចេកទេសសុខាភិបាលខ្លះដែរខណៈពួកគេបានដើរគំរូក្នុងការវាយកម្ទេចគោវិតខូវីតបានប្រសើរចំណែកឯសហរដ្ឋអាមេរិកបានត្រឹមតស៊ូខ្លួនឯង តែអីអីនៅក្នុងផ្ទះដូចនេះហើយដែលថារដ្ឋបាលលោកដូណាល់ត្រាំកំពុងធ្លាក់ខ្សោយទ្វេដងលើគោលនយោបាយដែលខ្លួនដាក់លើអ៊ីរ៉ង់នៅអ្វីដែលហៅថាជាសម្ពាធអតេបារមាហើយវាបានធ្វើឲ្យអ្នកសោយក្រោយគឺជាអ្នកសោយសំជាងគេទៅវិញប្រៀបបានឲ្យអ៊ីរ៉ង់ត្រូវតាបន្តល្បឿនរបស់ខ្លួនទូយ៉ាងការបាញ់បង្ហោះផ្កាយរណបលើដំបងរបស់ខ្លួននៅថ្ងៃពុទ្ធគឺបានបង្ហាញនៅអ្វីដែលហៅថាជាកិច្ចខិតខំប្រឹងប្រែងរបស់ចលនាបដិវត្តអ៊ីរ៉ង់ដែលកំពុងបង្ហាញឲ្យអាមេរិកឃើញថាអ៊ីរ៉ង់ចង់ធ្វើជាកូរ៉េខាងជើងទី ករណីនេះទោះជាអ៊ីរ៉ង់ប្រាប់កម្ពុជាមានការសង្ស័យខុសមកលើខ្លួនថាអាចផលិតអាវុធនុយក្លេអែរក៏ដោយ កੌណអ្នកជំនាញនៅតាមបារំថាសមត្ថភាពនិងមហិច្ឆតានឹងរុញឲ្យអ៊ីរ៉ង់ធ្វើវិបាកនៅក្នុងថ្ងៃណាមួយទោះស្ថិតនៅក្រៅវិញ្ញាសាដល់ពិបាកយ៉ាងណាក៏ដោយអ្នកអាននិយាយបានថាភាពតានតឹងរវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកអាចមើលឃើញថាវាមិនបះទង្គិចពេកនោះទេបើពួកគេຈັດទុកថាវិជាឿងអាចជៀសបានតែអ្វីដែលយើងមើលឃើញជាក់ស្តែងពួកគេស្ថិតនៅក្នុងភាករជៀសមិនរួចច្រើនដរាបមិនមានការលោកដោះស្រាយឬប្រកកម្មពីអន្តរជាតិលើរឿងនេះតែយ៉ាងណាមានកូវីដនេះហើយទើបអាចបញ្ថយនូវបញ្ជាខ្លះបាននៅវិបាកដែលអាចនឹងកើតឡើងនៅឆ្នាំបូព៌ា រវាងអាមេរិកនិងអ៊ីរ៉ង់